Mà tôi đang mới biết đấy. Wait. Dạ bố. Ta có sắp chặt cho Asmai ta gỗ lên à? Asmai gỗ lên. Yeah, yeah. Asmai gỗ lên. Ní, ai có tìm mấy, ai trên tìm mấy phải chỉ bay item. Pi tập bay item, sản phẩm Asmai mới. Yo. Ta bắt con miên ảo kè. Ta bắt á. Con miên ảo kè vô edit từ lên rốm. Tiếng đại quân và trăm bát vô cho mùi nâng ma chỉ đá các bạn còn vô SME từ EIP lên hay còn ai select vô cho mùi nâng Golan mau mùi tiền phần tay xâm rạp ai hèn gì đai chỉ khôi đó bò đặc rai cứ quát sốc chất vô SME được đá từ sai lên ở từ Golan vậy để tại giờ toàn đợt này nó dân dậy muốn đấy nè chào bọn cao đá đặc rai bát cho mình Galaxy đi chân Galaxy chân vô đây này cầu vi mà chung cái này cầu vi không chỉ cứ lock thay cái tôi bây giờ lock âm nhiên chúng mình đang CC chúng mình đang cắt chặt chúng mình đang Hanabi như này rồi Hanabi đang thay im nhiều đây bạn ta cứ cái lock mà thay cái hết bẹ chúng mình chỉ khó bơm mà chung đang còn bơm mà chung như này có ai chơi rồi Hanabi ở chiếm lô đấy chẳng vì ai cua sóng cái nào phải đang ghé đấy cứ ai Sman á chơi từ đó bằng một cái kiểu này chắc Sman á ghé đi một con chia được này các bạn dễ chắc ai thêm được mấy crop như này bay crop tăng được kiểu này rồi còn vô Martina mới và sau này còn vô Martina mới bạn chúng mình Sman á còn bẹ chúng mình đang tăng sang ba chơi như nào mình xua có một cái cà bự cuộn tuy mùi đần đam dùng chỉ mùi nắng lấy mấy lấy muốn rồi viện đá gãy sport park đi chỉ mùi nắng pro e-sport chúng nó này có chơi chúng nó sáng sắc đôi khi vào này rồi viện chỉ mùi nắng từ pin được nong MPL kể từ đặc thì mùi rich là season rồi đặc một đôi khi này ba để pro e-sport này khan thật một cái sáng sắc từ cái đặc gãy được khi vào này đặc gãy đặc một đã pro e-sport pin số cái pro e-sport lần này chỉ mới là tài quan đồng miên chỉ mới ở bên thay đổi mấy cái mà bắt chỉ mùi nắng đặc gãy được bay chủng rẻ chi chán á rồi pro sáng sắc năm trăm còn gì vào này và tài luôn phát tài bao khai tài bao đó chủng đồ sáng sắc ba vào đó hai bà chắc dương bỏ chỗ tới tờ ra nó không game tìm mua bánh mấy nhé này cơ bà sân chỉ dương mơ tất hơn sản phẩm SME đá bà sân hai dương cái lấy tất counter ở bia rồi bà counter tớ lơ ở bà phê rồi bà sân chỉ lo lì tè nó cứ bê để qua bên xe còn lãng xe tới sản phẩm chắc khi quát nóng ổn phim rung mong chắc sản phẩm SME đá cứ chỉ bà phê rồi mỗi đài vay ạc cách chiếm xô thì chắc dương anh cách hạ SME đá cứ chỉ bà phê rồi mỗi đài vay counter ประเภท rô na đai miên chim so kan ta chran vay kan ta chư ba vay đai sai ot kật chăng a vay da sam khan kot sok ket chnai a vay da sam khan kot sok chnai a la samrap niker niker doich mano chăng kật tha kot sok ket yo sme te leng golen hai bọt mao ko ot yo chmuoy nang masmen kật tha chnen chieng rư muoy ko yo mai dai a nang ko ala chi kamnat pho jeung ai na ba ba pho dai sai a ne bo kamnat nyom nyom kật tha samrap sme da ba sen ta kot chong leng smao chmuoy nang thời đại sáng lên bắt bắt nhảy hai bạn chẳng những cái thằng bắt nhảy hai con nghĩ sử dụng không cả bài front line mà xem chỉ còn miên thời chia bọc hay là rồi maxman mua tiết vô mà đau cho mùi năng hai năm bs cộng ba này anh ấy như phẩm đó ta sản phẩm mà nó hay cho mùi năng này có cần mày đại p đã con vô cho mùi năng sm đã sắp chân mau lên cho mùi năng golden hay con sắp chân vô mà thì đá mà lên rồng mình à bây giờ nhóm kết cho mùi năng game này hả bọn ba sân chia cho mùi năng game này lỗ đi tá cái đôi chân dễ tất mà chơi pro sport này này rồi đã xong biệt bờ sân chia sm đã từ golden này chẳng golden có tay khởi hay khả năng bên đây là khi lên nữa cứ hai là bi đang tạm đồ chắc bờ sân giờ miên biết căng với cứ con ai ta ca vô cho mùi sm đã bẹt tay với hai roaming Martina nó cứ mình chích sọt đồng bây thằng lọc vô tầm đó hay ôi chung với thằng SMN có thua ca nẹ bằng một bánh hay cái nạ bè đầy Martina anh ta ca thì bà chân châu đồng bây cổ họ cái lần mà chung bị chung chân châu tầm đó mà bà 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 bạn sân chỉ có đã đâu lươn thế game này cứ đăng tải slow chọn slow vơi chôm chọn slow vơi chôm và tay cũng phải mở rồi spell rồi lang chiêm pi tăng yo justify chụp mũi game này adio ag adio ag adio ag chạy má lang chiêm so cái vai căn là vai hai điểm và tay nó phải để con yo spell screen nhá con có phẩm mã đây phụ game mini link mũi tên chạm đom còn chẳng thấy fight của con phẩm mã lên nha, sản phẩm super thế nhá, giang nam anh chạm mơ phụ thang nhung yo đây, sản phẩm coi han gì cả đôi chuyện naga đại con sản phẩm chất do mặt thì đam anh cứ is men đang rất là thông bằng, cứ lo cho hai mình nhẹ chạm chui cho chân cho chân sưu, bàn khay ở bàn front line nhá, khẩu bàn chu, và chẳng ở đây đang tầm khăn nhá, còn đang đây còn là đi còn là chỉ cái phẩm mã mơ phẩm vũ dương đi, và ở đây đang tầm khăn cẩn lưng nó không thêm cứ to tạc khôi cả đôi chơi
រួមក្រុមហុកគេបាទសមាជិកទៅដឹងពីក្បាច់កូនមួយនេះបាទជាមួយនឹងជាមួយនឹងតារាដែលគាត់ធ្វើការយកលេងបាទគាត់ស្គីមឡើងជោគជ័យហើយដូចគេបាទយើងចាំដាក់ឡាយគឺគាត់មានបរិសោតហើយគឺគាត់ធ្លាប់យកជាមួយនឹងឡូលីតាប៉ះគ្នាមួយហានអាប៊ីហើយខំបូពីគ្នាមួយអាប៊ីទៅលេងមួយក្លាស៊ីតែក្លាស៊ីគេចាញ់មកគេយកជាមួយនឹងម៉ាទីណាលុកខនធើយើងមកឲ្យពូវានេះបើកក្រឡាញ់វិញអញ្ចឹងអានេះគឺគេចំនួនមកវិញទីខ្លួនឯងម៉ាទីណាមានដូចគ្នាមួយដែរតែចំនួនឲ្យពូវាយកជាមួយនឹង Esmeralda ដើម្បីការប្លុកវិញអញ្ចឹងបើសិន Esmeralda គាត់មាន Spring Man ក៏អាចការនឹងបាយមែនតែបើសិនជាគាត់ចូលទៅដល់គេខំបូមក Pick Off ទៅលើគាត់គាត់មានជាមួយនឹងជួយទៅបាយផ្ដាច់ស្នាមទេគេនេះគឺមានជាមួយនឹង Martina ធ្វើការតោងគាត់មកវិញដូចគ្នាមួយដែរបើតាមខ្ញុំមើលជាក់ស្ដែងជាមួយនឹង Game នេះ Dark Side ត្រូវការពេលលាបន្តិចប្រយ័ត្ន Team Fight បើគាត់ចូលមក Team Fight ណាក៏បាក់ស្អាតអត់ដែរអាយ៉ាខាងក្រោមជាមួយ Flory Emily ជាមួយនឹង Bungern ក៏ប៉ុន្តែការសំខាន់តែម្ដងទៅកាន់ Johnny Pat អស់ជាង 50% ដកថយវិញបាទយ៉ាងណាមិញយើងមើលទៅខាង Dark Side គាត់ឆ្លាតណាជាមួយនឹងការ Traffic របស់គាត់គឺយក Balance Land យកតែម្ដងត្រឹមត្រូវបាទតែអត់ដឹងមិនដែរព្រោះថាឥឡូវនេះគឺជាមួយនឹងការ Bet ទៅលើ Johnny Pat Save Pat Level នឹង Off Flicker មួយបាទហើយចាំមើលថតជាមួយនឹងសេប៉ាត់លេវូលវ៉ែតំត3ហើយអត់មានហ្វ្លិកទៀតចាំមើលថាតើគាត់អាចមេក្លេបានដែរទេឈានឈានក៏លវ៉ែ4ដែរតែចំណែកសាតំតលវ៉ែ3ទេចាំមើលបងម៉ាណូអត់មានបញ្ហាយើងក៏លេងទៅមើលជាមួយនឹងការបើកមុនដើម្បីការឆែកម៉ែពីយ៉ាំម៉ៃកាសេក៏ដូចជាជាមួយនឹងឈានឈានចាំមើលយ៉ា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 ថាឈានឈានផងប៉ុន្តែរត់ប្រយពីបងគាត់ដូចគ្នាដែរក្រាបមានខ្សែហ្វ្រីថូថលហើយជាមួយនឹងគេនេះជាមួយនឹងការហ្វ្រីរីទ្រីក្រាបមានគាត់លីទ្រីផាយយើងបានទៅថលលោកមេប៊ីហ្វីលីចុះដល់វ៉ៃតែមានការបោកជាមួយនឹងអេបេនៅបីការរំខានពីចនីផាតដល់ថយបានទៅថូថលមួយមិនបានខ្ជិលទេបាទបាទសិនជា Dark Knight Sport នៅតែបន្តការ Snowball Early បានល្អខ្ញុំគាត់ថាជារឿងល្អសម្រាប់គាត់ហើយមិនមាន Late Game ទេសម្រាប់ Pro Sport ឃើញជាក់ស្ដែង Super RTH Super RTH Game នេះ Load Anime ដេញវ៉ៃដល់ក្នុងបងនឹងដេញវ៉ៃជាមួយនឹង Super Red ដល់ក្នុងបងព្រោះថា Game នេះបើសិនជាអត់មាន Late Game បងមនុស្សត្រឹមតែ Mid Game អត់មាន Hero ណាវ៉ៃ Esmeralda ទេព្រោះ Esmeralda Game នេះគាត់ខ្លាចតែ Roger មួយទេដល់តែវ៉ៃគាត់ណាតែបើសិនជាអត់ដល់ Late Game អត់មាន Damage គ្រប់គ្រាន់វ៉ៃទេក៏រឿងពិបាកសម្រាប់គាត់ដែរណាមួយគេមាន Martyrda ចាំ Heal ទៀតបើយើងមើលឃើញជាក់ស្ដែងណា Therapy Bot Dark Knight នេះគាត់មានជាមួយនឹង Hero ដើម្បីតែការជា Duo ទៅកាន់ជាមួយនឹង Esmeralda គឺមែនណា Esmeralda លោតចូលទៅហើយគាត់ខ្វល់ទេដោយសារគាត់មានជាមួយនឹង Martyrda Cover វិញប៉ុន្តែក៏មានជាមួយនឹង Season ដើម្បីជាដៃគូដែរគាត់បើថាមាន Damage បន្ថែមទៀតដូចគ្នាបោកយកតែម្ដងបើខ្ញុំគិតមើល Dark Knight Game នេះជាមួយនឹង Player ដែលអាចនិយាយថា Relax ជាងគេគឺជាមួយ Dark Knight ហ្នឹងគឺគាត់គេនេះគឺដឹងរីឡាក់ខ្លួនតាមដល់មកជាមួយគ្នាអត់មានអ្នកចាប់គាត់បាទប៉ុន្តែដូចបានយល់អញ្ចឹង Game នេះបើសិនជា Pro Esports Late Game វាអាចនឹងមានរូបភាពមួយដែលជាមួយនឹងសមាជិករបស់ Dark Knight ពិបាកក្នុងការចូលដោយសារគេមានជាមួយនឹង Seal ឈាមសឆានក្នុង Team Fight ដូចគ្នាដែរហើយគេមានជាមួយនឹង Heal 2តង់ជាមួយនឹងប្រភេទរបស់សំខាន់ការដូចជាជាមួយនឹង Lolita ក៏ដូចជាជាមួយនឹងវត្តមានរបស់ Super Red ដូចគ្នាដែរហើយជាមួយនឹងការក្រោមលោតចូលទៅដល់ទីហាក់ Event វាយយកទៅដល់ទីកាន់ Super RTX ណាមានការដោះថយជាមួយការលុកខ្ញុំបែកដោះថយត្រុយអត់ខ្វល់ចុច Spice Spring បងមិនមែនស៊ីរត់បាក់ជើងគ្មានបញ្ហាមកមិញ Super Red សោះឈាមប្រហែលថាថា 20% ហ្នឹងហើយបងបាទគាត់លេអារ៉ូខានធើអញ្ចឹងហ៎យ៉ាប់ជំនួសដោយជាមួយនឹង Hero Pervious ដើម្បីការលូតអុកគណៈពេលដែលគាត់ធ្វើការដកជាមួយ Esmeralda ដែលយើងបានធ្វើការពិតតាំងពីសប្តាហ៍ទី1អីអញ្ចឹងឥឡូវទើបឃើញសប្តាហ៍ទី2គេដកមកដូចគ្នាណាអានេះគឺគាត់ជោគជ័យជាមួយ Spring ដូចគ្នាណាបាទអានេះគ្រាន់តែធ្វើការជំនួសទេក្លាស៊ីលីចឹងគឺគាត់លេងជាមួយនឹង Martina Pervious ប៉ុន្តែលើកនេះគឺគេយកជាមួយនឹង Esmeralda ជាមួយនឹង Martina អានេះវាចាយគួរដល់ក្នុងទីណាសំខាន់ឲ្យទៅវាជាមួយនឹង Magic ក៏ដូចជា Call Defense ដើម្បីការរងដើម្បីតែខានក្នុងទី5បានយូរបន្តិចមកអញ្ចឹងសល់ប៉ុន្មានគេមានជាមួយនឹង Hero Call ដើម្បីការចាំ Upgrade ពីក្រោយដូចដាក់ខ្សែហ្នឹងហើយចាំមកចាក់ស៊ីងស៊ីងអញ្ចឹងទៅបាទចុះយ៉ាងណាមិញយើងទៅមកជួយនឹង Team Fight នៅក្លេច Total ទី2 Dark Knight ក៏ត្រូវការនាំមុខជាមួយនឹង Total 1ខណៈពេលដែល600 Goal នេះខ្ញុំណែសមាជិករបស់ខាងក្រុមមួយ Spot មកកម្មតែម្ដងខណៈពេល Surreal វិញឆែកម៉ាប់មួយតែម្ដងតែមានការកលឹងវងមួយ3ជុំទៅដល់យ៉ាលុក Feeling មកគេទៅដល់ជួយនឹងការ Zone Kill ឆ្កោ Feeling មកទីអត់មានបាយយកទៅ Feeling រត់ចូល Ultimate 4 50000 ដុល្លារទៅដល់ជួយនឹងការជួយតៃ3បាយបោកជួយ Feeling ខ្ញុំណែខណៈមានការបាយទៅទៀតដល់យើងលេងទៅជួយនឹងគេមានការរត់ទីគ្នាតែមានការបន្តជួតែម្ដងទៅកាន់បន់ងងើយ៉ាមែរត់រួយទេជួយនឹងម្ដងយើងផាច់មកមកដាច់បាត់ហើយយកបាត់ដល់គីទៅដល់ Vision Zen បាត់មកងើដូចគេណែពេលពេលជំនាញតរវិញណាក្រាប់ពីមានការបឺតជួបបន្ថែមទៀតតែដូចជាពិបាកដកថយមែនតើជួយនឹងគេទេយ៉ាងណាមិញដូចបាននិយាយជាមួយនឹង Dark Knight Sport ធ្វើបានយ៉ាងល្អមែនតើជាមួយនឹងការ Snowball Early ដល់ទៅ2ដងហើយជាមួយនឹង Total Objective មួយនេះតែអ្វីដែលខ្ញុំឆ្ងល់មិញយើងចាប់អារម្មណ៍ខ្ញុំឆ្ងល់ជាងគេជាមួយនឹង Super RTH បាទម្ដង Mid Lane ហើយ Team គាត់កំពុងតែវាយ Total ហេតុអីក៏អត់ចាញ់ Team Fight អេគីឡូឃើញ Super Red អូមីនអញ្ចឹង Super Red Clear Lane លឿនតែមិញបើសិនគាត់ចូល Team Fight មិញដល់អស់អស់ Red យេអស់ Red តែមិញគាត់អាចបានខ្លួនច្រើនបាទអាចដាក់អស់ច្រើនបាទយេតែអត់ដឹងដែរយ៉ាងណាមិញជាមួយនឹង5នាទីការនាំមុខ PK ក៏រៀងគួរសមដែរតែបើសិនជាអត់ Fail ក៏ជារឿងល្អសម្រាប់ដាក់ដែរតែយ៉ាងណាមិញជាមួយ Pro Sport គាត់កំពុងតែសង្ងំហើយជាពិសេសជាមួយនឹង Super Red ជាមួយតែអាច
អាយ៉ាមកឈឺតើអីអត់មានអីថាមិនឈឺយ៉ាណាមិញជួយនឹងការតែអត់មានលឿនៗថាមិនដល់ពីពេពេអាយ៉ាមកគាត់ចាប់4 1 knock up វាយពេពេមកគេទៅជួយនឹងការដាក់មកជួយក្រោយតែពីមានការរត់តែមកក្រាប់ពីគេមកជួយនឹងហូបរ៉ៃក៏មានការបាត់បង់ជួយនឹងពេពេខ្ញុំតែមានការនេះបាយចាំដល់ការសាប់តែមានការត្រូវក៏មកហ្វីលីបជាមការបាយបានជួយនឹងគេទៅចននេះផានអាយ៉ាយឺមឯសៀនសៀនគេបត់ជួបវិញនឹងតែដល់អាស្ទើរកុលអាយយដល់ផ្លូវទួលព្រោះមិនស្គាល់ម៉ែច្បាស់Shut on ព្រោះទីដានស៊ីរបស់ Zack Side ដល់ថយមិនសិនអាចនៅទីបានទេគេមកបង២រវវិញដូចគ្នាអាយយហ្វាយទៅបាទយ៉ាបាទយ៉ាងម៉េចចេះពី Dark Ride Sport ចង់ស៊ីទៅលើ Super Red ខ្លាំងពេកហើយបាទធ្វើឲ្យ fail មិនមែនជាមួយនឹងការ shot down លើជៀនជៀនខាតខ្លាំងមែនតើតែមិនជាបញ្ហាដោយសារតែអ្នក kill ទៅលើជៀនជៀនគឺ Sorry Felix ទេតែជាខ្ញុំបាទខ្ញុំចាប់អារម្មណ៍ជាពិសេសគឺ Super RTX ការ join team fight គាត់ដល់សូវបានល្អទេសម្រាប់ SNR គាត់ថ្មីថ្មីតការ bait របស់គាត់ការ poke skill ទៅលើ enemy ក៏ល្អដែរតែ join team fight មួយមួយគឺគាត់អត់ច្បាស់មែនទេជាមួយ Super RTX អញ្ចឹងគាត់ទៀមទៀតឲ្យច្បាស់ក្នុងការប្រើជាមួយមួយបន្តិចទៀតផងដែរពី Super RTX យ៉ាងណាមិញខាងលើដំម៉ាំងកាត់ skill បានល្អមែនទេពីចောင်းនេះផាត់តែមានការត្រូវកុំអត់ទេដល់ពីស្នា Super RTX អត់មាន PC ឲ្យធ្វើការចាប់ Super RTX តែមានការធ្វើឆ្លងដល់មានការឈ្នះមិនដាច់យកក្រោយបាច់យកចောင်းនេះផាត់បានហើយ kill load ទៅកាន់ជាមួយនឹងវត្តមានរបស់ Super RTXតែធ្វើឲ្យ Super Red កាន់តែពីងនៅក្នុងដំណើរលេខរបស់គាត់ហើយបើជួយនឹងហ្គេមនេះវត្តមាន Total ទី3 2 Total បានជួយនឹង Dark Knight ដែលមានការ3 2 Dark Side បានល្អខ្ចោះតែម្ដងក្រៅពី Total ទី3នេះសមាជិករបស់ខាងក្រុមហ៊ុន Spot 5នេះជួយនឹងកាយ Dark Side នឹងធ្វើបានល្អជួយនឹងការលុកពីគាត់ដាច់យកតែជួយនឹង Super Red គ្នានេះមានការបន្តទៀតរបស់ពេលមានការថយចាយយើងលើមុខនឹងគេក្រៅពីមានការប្រែចុះទៅពី Dark Side យកបាត់ពេលមួយជួយគេប្រែបងងឹតអាចនេះមិនតរមានតែមានការប្រែខ្លះរួចត្រយតែម្ដងបាត់បង Total ខ្ចីការថយពេលហើយបាត់ពីរោទៀតពិតជាធ្វើឲ្យ Pro Esports លងខ្លួនបាត់ហើយ Dark Side នេះល្អខ្លាំងតែជាមួយនឹងការរីត្រីបាទយ៉ាងណាមិញអាចនិយាយបានថាចេះបាំងងួតគាត់ចាញ់ level 2 level មិញមិញគាត់ចាញ់2 level ធ្វើជាមូលហេតុដែលគាត់រីត្រីអត់ឈ្នះទៅលើ Dark Side តែមិញមិញបើយើងចាប់អារម្មណ៍4 5ណាបងមនោ5 4 5 T Esmeralda ជាមួយ Super TH ឆោ front line មាន Matilda ណយបងអីផងចឹងធ្វើឲ្យសមាជិករបស់ Pro Esports ពិបាកក្នុងការយកថតថមែនតើយ៉ាងណាមិញអ្នកនេះ complex ជាមួយនឹងការ scanបាទក៏ដូចជា rhythm code ផងដែរដើម្បីទទួលបាន epic skin ដូចគ្នាផងដែរគាត់ប្រមាណអ្នកដែលគាត់ប្រើប្រាស់ទូរស័ព្ទដៃតិចណូបាទត្រូវការបើកកាមេរ៉ា scan patch បានជួយ rhythm code មុនគេបាទត្រូវប្រើប្រាស់តិចណូជុំហេបងខ្ញុំមានទូរស័ព្ទដៃតិច scan របស់ខ្ញុំអូយស្ទៀវកប់ស្ទៀវកប់ស្ទៀវកប់បាទបាទចឹងខ្ញុំគេលេងទៅមើលជាមួយនឹង game នេះផងដែរដាច់ 3K 1Yeah. ហើយគណៈពេលដែលយើងកលិចទៅមើលជាមួយនឹង game នេះអាចវាថា8ទីនេះវា early game ហ្នឹងបាទ8ទីអត់ទេ8ទី 3K អត់តន់ស្អីបញ្ហាចាំមើលមកឡោះតចាប់ដើមពី 5K ទៅ 6K អាហ្នឹងក៏រៀងធ្ងន់ដែរណាបាទតែ game នេះឥឡូវបើយើងមើលឃើញស្អាញ់ហ្នឹងបងសមាជិករបស់ខាងក្រុម Prefort គាត់មានដែរជាមួយនឹងយ៉ា Super Red គាត់អាចតែការ clear minion មកលឺដូចគ្នាប៉ុន្តែគាត់ស្ទើរ damage Magic Con ដើម្បីតែការ clear minion ដូចគ្នាបានដែរបាទសម្រាប់ជាមួយសមាជិករបស់ Prefort ណាប៉ុន្តែបើយើងកលិចទៅមើលជាមួយនឹងខាងដាក់ដៃវិញឧធមបើគេនេះមានការដាក់ពីមួយ comeback ពី Prefort វិញគាត់មានសៀនសៀនមានជាមួយ Magic Con គាត់មាន Matina គាត់មានជាមួយនឹង Esmeralda ដូចគ្នាបានដែរហើយគាត់មានជាមួយ Johnny Pat នៅក្នុងនោះមានជាមួយនឹង Passing នេះអាចទៅបង្កការ clear minion បានទៀតដូចគ្នាអញ្ចឹងក៏វាជោគជ័យដែរបើសិនគាត់លេង Knowledge Game ហើយមានជាមួយ Dark Side គាត់មាន damage ចាប់ពី mid game តទៅទៀតអញ្ចឹងនេះវាត្រូវមានរឿងយ៉ាងនេះប៉ុន្តែអាធីមហ្វាយដែលគាត់ stand នឹងគឺល្អបំផុតតែម្ដងដោយមានការ stand ពី Super RTX ដូចគ្នាដែរលោតជន់មិនត្រូវ2 hero ត្រូវ2 hero សំខាន់ខ្លាំងទៀតសំខាន់ជាមួយនឹង game នេះគាត់លោតជន់ជាមួយនឹង Super Red អស់ឈាម 50% ខណៈពេលដែលអត់ខ្វល់ខ្វាយរៀនម្ដងបើជួបបើយកអស់លីងឥឡូវមើលអត់សោះឈាមសោះយ៉ាបងសោះតាស៊ីលហ្នឹងអស់យកតា Esmeralda មកលោតហ្នឹងល្មមយ៉ាដូចពាក្យចាស់លោកពលថាកបិតចិត្តដងឯងមែនបាទជាមួយនឹង game នេះពាក្យចិត្តរបស់ Lolita គឺជាអាវុធមុខពីរដើម្បីទៅការសម្លាប់គ្នាឯងតែម្ដងនៅពេលដែល team fight មាន super or they ក៏ធ្ងន់ម្ដងលើគ្នាដែរយ៉ាងណាយើងលេងជាមួយនឹងការត្រូវកុំអត់តែម្ដងណាពេលមានការបើកមែនយ៉ាទៅមុនគេតែម្ដងអីក្បាច់ធាក់លឺចាំងអស់ជាមួយនឹងការដោះស្រាយដល់ថយប្រយចូលរៀបលេងចូលដល់បែរក្រោយតែម្ដងមានការបើកយល់អត់មានយល់គ្នាដែរក្រាប់មានការអស់ជាមួយនឹងមួយនេះឯងជួយការដោះថយទៅដល់ពី super or they អាយ៉ាយកមិនឲ្យក្រាប់ពី super red កុំឲ្យយកជាមួយនឹងសៀនសៀនអស់ជាមួយនឹង ultimate បាត់ហើយប៉ុន្តែបើក ultimate មួយពីសាក៏ពី ultimate ឡមែនទេក្រាប់ពីបើកសៀនមួយទៅការរងដល់ថយអត់មានអ្នកគេដាច់សុំ3តែ1យ៉ាងណាមិញបើយើងចាប់អារម្មណ៍ណាបងអនុថ្មីបើតា team fight មិញមិញអត់មានបាត់បង់ខៀកប៉ុណ្ណឹងក៏ប៉ុន្តែយើងក៏លើមើល spell របស់ខាង Pro Sport តិចទាំងអស់សល់តែសារមួយទេដែលសល់ flicker អញ្ចឹងចាំមើលជាមួយនឹងការ bad មួយ team fight ទៀតពី Dark Knight Sport តើគាត់ធ្វើបានល្អឬមិនបាទរបស់យ៉ាងណាបាទព្រោះថាមក bad នេះក៏ល្អដែរមិនការ bad ទេអាចនិយាយថា Pro Sport គេល្អដែរជាមួយនឹងការថយមកវិញណាជួយអ្នកថយក៏ល្អដែរថយដកថយដកអញ្ចឹងបាទតែ 4K ហើយអត់តាន់វាយឡោទេចាំមើលយ៉ាងណាមិញជាមួយនឹង Flash of AC ក៏ចូលខ្លួនតាយ៉ាមីកាសេដូចគ្នាអញ្ចឹងការ heal របស់គ្នាគាត់ក៏មានដូចគ្នាបាទខ្ញុំឃើញមិញជាមួយនឹង Super Red ក៏វាយជាមួយនឹង Ultimate របស់សៀនសៀនតែអត់សូវឈឺបាទឈឺទេបាទតែមិញចេញមកជាមួយ Demon Hammer ទេអញ្ចឹងហើយអាចនឹងគាត់នឹងវាយឈឺឆាប់ឆាប់ដូចខ្លួនដែរដោយសារតែជាមួយនឹង Ultimate របស់សៀនសៀនវាគិតជា HP full តែម្ដងចឹង Demon Hammer គឺវាគិត HP នឹងតែម្ដងតែយ៉ាងណាមិញមើលជាមួយ Surely វិញលុបវាយតែម្ដងក្រាប់ពីអ្នករីត្រីលុបទីណាអ្នករីត្រីអាយ៉ាជំនួយវត្តមានលោបបានទៅលើតែម្ដងជំនួយបងងឹត
ជាការបាញ់ទៅទីប្រក្រតីមានការថតទៀតពីពេលបានបងលុយគីមកពីពេលក្រាមីនេះវ៉ៃទៅទាំងស៊ីទីនេះចាំវិលទៅប្រាប់បានយកក្រោយបានមកគេមើលដៃខ្ញុំគេអូកាសខ្លាចជិះរ៉ាប់ទេអត់បានទេសាតាដល់ថតទៀតដល់យូនីសាសាក្រាមីនរង្វាន់មានសាសាអាចធ្វើការ cover បានបាទថ្មីថ្មីបានលោតក៏តែបាត់បង4 kill ខាត់ខ្លាំងមែនតើសម្រាប់ Pro Esports យ៉ាងណាមិញមិញជាមួយនឹង Dark Side ហេតុអីក៏ Clear Land U ខ្លាំងម្ល៉េះបាទ Clear Land U ពេលហើយជាមួយនឹង Dark Side តែមិនជាបញ្ហាមួយឡອດនេះនៅតែអាច Balance គ្នាបានមកវិញព្រោះថាគាត់បានឡອດមកវិញដូចគ្នាពី Pro Esports អញ្ចឹងនៅតែអូកាឡា Game នេះទៅមួយឡອດទៀតដូចគ្នាផងដែរបាទអាចនិយាយថាយើងទុកទៅកំពុងនៅណាអញ្ចឹងបាទបាទបច្ចុប្បន្ននេះខ្ញុំណែចំណាំអានឡອດមួយនេះក៏អាចធ្វើឲ្យពួកគាត់អាចធ្វើការដកដង្ហើមស្រួលបានបាទបាទគាត់នេះយ៉ាមិញមិនបានដង្ហើមដកបាទមិញមិនបានឡອດទៅ Dark Knight ធ្ងន់ញឹបយាយទៅចូល ICU មកដឹកល្អមកតន់ដឹកដឹកដាក់អុកស៊ីហ្សែនមកបាទបាទបាទព្រោះថាដូចបាននិយាយឥឡូវហ្គេមនេះទី1គាត់ត្រូវការមានដាមេចគ្រប់គ្រាន់ពីបាំងងត់ដើម្បីវាយទៅលើស៊ុបរ៉េតទី2គាត់ត្រូវឡុកទៅលើឈៀនឈៀនឥឡូវយើងឃើញឈៀនឈៀនជាមួយនឹងហ្សាក់ KDA 6អត់មានអ្វីឈៀនឈៀនព្រោះគេតែលវលឡុកទៅលើស៊ុប RTH ពេកហើយបើបលែងគាត់ក៏អត់កើតដែរព្រោះថាបលែងគាត់គាត់វាយអ្នក back line ជាមួយនឹងស៊ុបរ៉េត PP 40ហ្នឹងវាយទាំងអស់បាទចាំបាទឃើញជាមួយ banner មិញលោតមកជាមួយនឹង banner នៃ event skin ថ្មីទីខ្ញុំណែ skin mask of immortal soyo អា skin ហ្នឹងគឺកាប់បើយើងមើលឃើញព័ត៌មានរបស់ Small Legend ណាថាត្រូវចេញតែមួយខែមុនតែឥឡូវគឺលើកមកខែកញ្ញាទី21វិញខ្ញុំណែចាំគ្នាយើងត្រៀមខ្លួនត្រៀមចិត្តត្រៀមកាយហើយទៅថ្ងៃទី21កញ្ញាចេញមកហើយបាទបាទបាទ am stream អ្វីដែលសំខាន់បើយើងក៏លេមមើលជាមួយនឹង support TH គាត់ឆ្លាតណាគាត់ពាក់តែសភៅមួយទេបងមនោឯ team ទី2របស់គាត់គឺគាត់ពាក់ជាមួយនឹង Demon Hunt សំតោះគឺ Dominant Eye ក៏ដូចជា Oracle មួយទៀតគាត់យកយ៉ាយើងគឺគាត់ពាក់ជាមួយនឹងសំភៅហ្នឹងដើម្បីកាត់ក្រោមភ័យដើម្បីគាត់កវីណាតាមពេលតែគេនេះយ៉ាមីកសិកទេដែលគាត់ជាអ្នកពាក់មានចខលពេញតែម្ដងបន្តែគាត់រឹងផយបន្តិចឃើញគាត់រៀបតាំងខោះឡើងមកគេវាយគាត់ប៊ីធ្លាក់លើជើងចាំមើលដាក់រាយថាគាត់clear land ឬមិន clear បាទអញ្ចឹងនេះបើសិនជាគាត់ clear land ណាគាត់ដូចជាហុចឱកាសទៅលើ Pro Esports ក្នុងការ comeback ត្រូវត្រូវបាទព្រោះតែថាបច្ចុប្បន្នគេឥឡូវ goal ខុសគ្នាច្រើនពេកហើយត្រឹមតែ loss ទី1ទេឥឡូវចូលទៅដល់ឈាន loss ទី2បើសិនជាគាត់clear ដោយដែល Nike បាននិយាយអញ្ចឹងឱកាសនៅក្នុងការឲ្យខាង Pro Esports គាត់មានជាមួយនឹង item ឬមួយក៏យ៉ាងណាយើងអត់ទាន់ដឹងបាទអញ្ចឹងដូចគ្នាដែរបើសិនជាគាត់ clear ឲ្យ game នេះសមាជិករបស់ Pro Esports គាត់ឲ្យជាមួយនឹងវត្តមាន Super Rare មក clear land មក wave ម្នាក់ឯងចាប់ប្រហែល200 goal 3 wave ហើយក្រាពេលលោតទៅដល់ Super Kill វាយប្រើជាមួយនឹង wave នេះគាត់ថាប្រែមានការថតជាមួយនឹងចាក់ដាក់យកទៅដល់ Super Rare ទៅដល់សិញយកបានជាមួយ wave មកគេទីនេះគ្នាជួយកាត់ចាប់បានទៅទីនេះគេកាត់ចោលដល់ថយសិនអត់ណាទៀតបាននេះក្រាពេលជាមួយ200 wave នឹង Super Rare ជា hero សំខាន់តែម្ដងក្នុង team fight គាត់ជោគជ័យតែម្ដងជាមួយនឹង game នេះបន្តែយ៉ាងណាមិញយើងលើវត្តមានលោតសល់10វិធានតាគាត់នឹងធ្វើការ focus ជាមួយនឹងវត្តមានលោតឬមួយគាត់ចង់បានអីចង់អែនឬមិនចង់អែនឬមិនព្រោះថាគេ3នាក់ដែរណាចង់អែនឬយ៉ាងណាបងអាល់ទីមេតកូពីតែម្ដងពីសាសាអាល់កូពីអាល់ទីមេតពោះវិញចឹកវិញនឹងតែម្ដងក្រាពីធីមីនបានប្រយអត់អែនតែគាត់ចង់បានមីនគាត់ចង់បានមីនមកផ្លូវបាទប៉ុន្តែអ្វីដែលសំខាន់មិញបើសិនជាចង់អែនក៏ប្រប៉ាក់នៅក្នុងការអែនដែរព្រោះថាគេសល់3អឺរ៉ូហើយទីទៀតគេមានជាមួយនឹងនាទីដល់សេខិននាទីជាមួយនឹងគេត្រូវការជាមួយនឹងមីនផងដែរបាទឡននេះគឺបលេងហើយអត់អាចធ្វើការមកកន្តែបានទេក្នុងពេលវត្តមានឡននេះតើនឹងអាចធ្វើការជួយឲ្យទៅកាន់ដាក្រៃបញ្ចប់ហ្គេមត្រឹមនាទីទី14ឬមួយក៏15ដែរទេខ្ញុំមិនដឹងថាម៉ាណូមួយណៃកើសកលមើលដូចខ្ញុំអត់ទេនិយាយទៅដាក់ខ្សែគាត់បាទសិនថាឲ្យលេងជាប្រភេទ hero ដែលមានដូចឬមួយប្រភេទ hero assassin ហ្នឹងតែប្រហែលមិនផកគាត់កាចខ្លាំងអញ្ចឹងខ្ញុំជឿថាគ្រប់ក្រុមគេអត់សូវ focus ទៅលើ dark side ប្រហែលទេរត់ទៅតែគេប៉ះជាមួយនឹង dark side e-sport មានអារម្មណ៍ថាពល hero របស់ខាង dark side គឺធំហ្មងយ៉ាបងយ៉ាបាទអឺអញនិយាយថាហាយាប៊ូសាហើយគាត់ដកដល់ចយមកលេងទៀតទោះបីចយវាស្ទើរហាយាប៊ូសាខ្ញុំលេងតែបើចង់ brand គាត់ក៏ brand អត់អស់ដែរគាត់លេងប្រភេទ hero ប៉ុណ្្នឹងបាទ Nolan Julian ឯមកមកកណោតែអត់មាន brand ចូលជាមួយចាំង color អស់ទេបាទបើស្អស់ជាមួយ hero ហ្នឹងអីគេ alpha លាមកឬមួយក៏ជាមួយនឹង Mati ដល់មកទីដូចគ្នាមកណែត្រូវខ្វះជាមួយ hero លេងទេសំខាន់ game មួយនេះនិយាយទៅ hero ដែលខ្ញុំចង់ធ្វើការមិនសិនហ្នឹងគឺជាមួយនឹង Yami Gesek ឬជា Super Dead ជាងមកពីមកគាត់ដៃគូដែរកង់ឲ្យសៀនសៀនចាំតាដាក់ពោះវិញទៅដល់ចូលវាយ team fight អានិមេចឹកយកចឹកយកណោះអត់ផលចឹកណាចឹកទៅសំខាន់អានិមេទៅដល់ហើយបាទចាំមានបញ្ហាវត្តមានឡອດធ្វើការដល់មកផ្លោថប់ឡែនជួយនឹងការបាយបណ្ដៃផាច់ដាច់ CC ឡែនផ្លោបឡែនហើយជួយនឹងគេណាជួយនឹង support អត់អីនឹងបើកមុខដែរទេអត់ទៅច្បាស់ប៉ុន្តែមានការ clear ជួយនឹងឡែនបានលឿនតែម្ដងគណៈពេលយើងវត្តមានផ្លោបឡែនគឺមានការត្រង់មកតែម្ដងគណៈពេលយើងមិនសូរីមិនជួយការ clear ជួយមីនីឬគេមិនតែយើងមិន support អត់ទេគឺមិនតែការសំខាន់តែអានិមេលោតចុះដល់ stand 2 3ប៉ុន្តែមានការថយតែម្ដងជួយការលុកឆ្នាំតែមានការឡើងចុះសោះគ្មានបញ្ហាលោតអានិមេតែម្ដងសូរីចុះ3 3 1 3 3 3តែម្ដងសូរីភ្លេចព្រោះទីដល់ CC ដល់ថយតែម្ដងមានការលុកឆ្នាំតែម្ដងពីមុនគេធៀងការថយមីនីគេមិនតែមិនអាចការតបទៀតបានទេបុកក៏បុកមិនចូលដែរវត្តមានរបស់ Dark Side មួយឆ្កឹះជាមួយនឹង T ស្រីដល់ផ្លូវថប់បើតលែងតែអត់មានបញ្ហាដល់ថយតែម្ដងវ៉ាវអត់មានបានការបាយគ្នាចូលទេជាមួយនឹងហ្គេមនេះកាន់តែអូសបន្លាយលេងហ្គេមលេងហ្គេមចាប់លេងហ្គេមចាប់លេងហ្គេមបាទ
ចាំលេនហ្គេមរបស់យានាធ្វើច្បាស់ទេខណៈពេលនេះ Super RTH ជាមួយនឹង Gaming SMN របស់គាត់គាត់ build ជាមួយនឹង Super ផងផងហ្នឹងអា4 Crotis អាចមួយទៀតនេះអាចឲ្យខ្ញុំមួយទៀតអាចគាត់ពាក់Holy Crystal អាចដែរដើម្បីឲ្យវាមានដើម្បីវាខខ្លះឲ្យ Holy Crystal តែមិនច្រើនណាត្រឹមត្រូវហ្មងត្រឹមត្រូវដើម្បីមានវាខខ្លះកុំឲ្យ Super Red គាត់សុបាយតែគាត់ពេកបាទអញ្ចឹងណាយានាមិនចាំមើលចាស់ស្ដែងខ្លះពេលនេះជាមួយនឹង Gaming យើងមើលសិនបាទជាមួយនឹងគាត់អត់ទេអត់ Holy Crystal ទេមកគ្រាប់ទៀតពាក់ជាមួយនឹង Winter Crown Winter Crown Winter Crown ដើម្បី Show Team 5បាន Yuri Kim Online ខណៈពេលយើងគិតទៅមើលជាមួយនឹងវត្តមានរបស់ Yami Kase នោះទើបគាត់ប្រកាសពាក់វាខពេញអញ្ចឹងគេនេះបើគាត់ Full Item បើសោះគាត់ One Holy Crystal មកគ្រាប់ទៀតកាន់ Yami Kase ប្រហែលយើងខ្ញុំគិតថាគាត់នឹងអាចបដូរទាំងអាន Super Red ដែរដល់ពេលគាត់ Lock ទៅលើ Super Red គូគាត់បដូរយោហ្មងបើសោះតែអ្នកដែលគាត់ចូលមុនគឺដឹងថា Super RTX ញ៉ាំដល់ចូលមុន Spy Spin ដេញវាយ Super Red ខណៈពេលដែរអយមីកសេគាត់ត្រូវការលុកថាគេចូលអាតមេតគឺកន្លង7ពេញនៅអញ្ចឹងអាចត្រូវការបដាច់យកជាមួយនឹងសូបរ៉េតបានហើយដើម្បីមានចខលពេញនឹងស្រាប់ហើយអាចត្រូវការការតាមសូបរ៉េតដូចគ្នាណាបើសូបរ៉េតគាត់បានត្រូវការពេញជាមួយនឹងមានចខលពេញបងហេជិះមិនហើយជិះមិនសូបអត់ទេគេបាយមួយណាទៅច្បាស់ក្រាប់ពីបដាច់ក្រោយខ្ញាប់បងដៃសូបអត់ទេបដាច់យោយជិះមិនស៊ីស៊ីអាយរបស់ទៅមានសាច់ទេធ្វើការថតយកក្រាប់ពីមានការត្រកមកទៅសូរីប្លេបាយជិះមិនស៊ីដើម្បីការបាយទៅទៀតទៅចុះនេះផានគ្រូស្រាប់បងតែដល់ជិះមិនស៊ីស៊ីអេយ៉ាងមិនយ៉ាងមកចេះអត់ដឹងខ្លះទេក្រាប់ពីមានការថតប្រាប់ពីដាក់សាច់តែកលើកុំភ្លេចមើលផងយ៉ាងមិនឲ្យជួយនឹងការរីកូទៅវិញដូចគ្នាផងដែរដូចតែខ្ញុំបាននិយាយចឹងនៅពេលដែលហ្គេមនេះឬឡេតហ្គេមគឺពិបាកសម្រាប់ប្រយផតដោយសារតែគេមានលីមីតគ្រប់កាន់វាយទៅលើ Super RTX យ៉ាងណាមិញមិញយើងអត់ដឹងដែរជាមួយ Super RTX ហេតុអីក៏សម្រាប់ចិត្តបែបនេះបាយមិញ5មិញក៏អត់ជួយដែរមិញក៏អត់ជួយបានអាធីមេទេគឺគាត់គ្រាន់ធ្វើការលោតចូលដល់កវីវិលទេហ្នឹងហើយក៏ដោយសារគាត់មាន Spy Spin គាត់ចង់ដាក់ Skill TV ដើម្បីការកម្លាំងអញ្ចឹងបាទអត់ចំណេញទេអត់ចំណេញទេអាយ៉ាយុទ្ធសាស្ត្រជ័យផ្កា Fly Free រីទ្រីបានដល់ពីបឹងងឹតដល់ថយទៀតដល់ក្រាប់មានការដឹកវាយយកមកសេះសតិធ្វើការដល់ថយទៀតដល់តែមានការលោតដល់ទៅយ៉ាងមិនស្អាតជ្រាបតរវិញណាមិនដាច់យកក្រាប់ដាច់យ៉ាមីកសេបាត់ហើយជួយនឹងហ្គេមនេះខ្នាតពេលសៀនសៀនវត្តមានសៀនធ្វើការ respond មកដូចគ្នាដែរវត្តមានផ្លូវ mid lane ជាមួយ minimal wave សមាជិករបស់ pro e-sport ក៏មកតការបុកយកជាមួយនឹង t2 trend ផ្លូវ mid lane តែម្ដង server ឯងក៏មកតការកវាសជាមួយនឹងគាត់ដើម្បីតការកម្លាំងយកជាមួយនឹង minion ដើម្បី minion កុំទៅផ្លូវ mid lane ដើម្បីគាត់ធ្វើការអូខ្លាបន្តិចប៉ុន្តែមានការដំបាយកជាមួយ server rth ខ្នាតពេលគាត់សោះ spy spin លោអត់មានមួយដើម្បីតការដកថយទៅទៀតសិនអត់នៅទីទេខ្នាតពេលក៏មានជាមួយវាសៀនសៀនគាត់តែបានជាមួយនឹង attack spin ជាមួយនឹង further heaven មួយទៀតដូចគ្នាដែរដើម្បីមានជាមួយនឹងបឺតរបស់គាត់ដើម្បីជោគជ័យប៉ុន្តែវត្តមានរបស់ dark side សុំធ្វើការយកឡតដើម្បីធ្វើការ delay សិនដើម្បីឲ្យយ៉ាមីកសេធ្វើការ respond មក that fall សមាជិករបស់ pro respond ជាមួយតការអូជាមួយនឹង super minion មកវិញនៅផ្លូវ milan តើគាត់នឹងវាយដូចម៉េចណា super អត់ទេមកផាច់លោតចំពេលពេលផងលោតចំជាមួយនឹងវត្តមានរបស់ super តែមានការ divide ទៀតអស់ immortal បាទចោះកោបាទជាមួយនឹងគេនេះមានការ divide ទៀតទៀតគេដល់ថយមិនដាច់ជាមួយនឹងតែជាមួយនឹង super ទៅមានគេមានការ divide ទៀតទៀតតែមានការ charge skill បាទយកជាមួយនឹង immortal របស់ចោះនេះផាច់លោកខ្ញុំវិញយកបានមកគេដំណាក់ពីស្នាបឹងអេជាមួយគេរកកាមីនេះតែបាត់បងហើយជាមួយនឹងការយកបានវិសាថាតែបងមិនអាយអាយយដល់ផ្លូវតព្រមមិនស្គាល់ខ្លួនឯងច្បាស់អាយ៉ាវត្តមានដាក់សាយកំពុងតែកាត់ជាមួយនឹងមីនៀនដូចគ្នាម្ល៉េះអាយ៉ាជាមួយហើយជាមួយនឹងការវាលដូចគ្នាម្ល៉េះក្រាប់ពេលយើងលើមកជាមួយនឹងផ្លូវមីនៀនមីនៀនទៅហើយជាមួយនឹងផ្លូវមីនៀនដូចគ្នាម្ល៉េះដាក់សាយមិនអាចទៅការ delay game នេះឲ្យគ្នាគាត់កាត់បានទេចុះជំនឿនៅក្នុង game ទី1 comeback Israel បានទៅលើ Pro eSport អើយចង់និយាយថាអត់យល់ថាហេតុអីបានធ្វើហ្គេមនេះ